بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله ngày nay lần xong được vô cả nà sĩ hạt muối ដែលវាពាក់ព័ន្ធនឹងកតបកិច្ចរបស់យើងទាំងអស់គ្នាហើយដែលយើងសង្កេតឃើញថានៅអាគិសម័នតនេះមនុស្សជាពិសេសគឺអ្នកដែលមានជំនឿនឹងអល់ឡោះស៊ុបហានាជាម្ចាស់គឺអ្នកអ៊ីម៉ានគឺតែតែមានការធ្វេសប្រហែសនៅចំណុចមួយនេះដូច្នេះយើងគួរតែជាការក្រើនរំលឹកគ្នាជាប្រចាំព្រោះការងារនោះការកិច្ចការមួយនេះកតបកិច្ចមួយនេះ ប្រសិនបើយើងបោះបង់ទាំងអស់គ្នាគឺយើងទូសារទាំងអស់គ្នាហើយយើងឃើញថាសាសនាអ៊ីស្លាមទាំងមូលប្រសិនបើយើងមិនបានយកចិត្តទុកដាក់នៅកតបកិច្ចមួយនេះទេយើងប្រកាសជាឬក៏សាសនាអ៊ីស្លាមរបស់យើងប្រកាសជាមិនបានគង់វង្សហើយនឹងបានឋិតថេរនៅលើផ្លូវសុន្នាហ៍របស់រ៉ាស៊ូលុល្លាហ៍សល្លល្លាហ៍អាឡៃហិវ៉ាសាឡាមទេនោះគឺកិច្ចការដែលជាកតបកិច្ចនោះគឺអលអាមរូបិលម៉ារូហ្វវ៉ាន់នាហ៊ីអានិលមុនកើរ មានន័យថាយើងមានភារកិច្ចក្នុងការប្រើមនុស្សឲ្យធ្វើល្អហើយក៏យើងមានភារកិច្ចហាមឃាត់មនុស្សអំពីការធ្វើអំពើអំពើម៉ាស៊ីតអំពើខុសឆ្គងផ្សេងៗនៅក្នុងសាសនាអ៊ីស្លាមការងារនេះឬកតបកិច្ចមួយនេះគឺអល់ឡោះជាម្ចាស់បានដាក់មកលើនប៊ីយើងមូហាម៉ាត់ដុនសាឡាមហើយនៅក្នុងដំណើរជីវិតរបស់នប៊ីក្នុងតួនាទីជារ៉ាស៊ូលរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាជាម្ចាស់ គឺលោកបានបំពេញកតបកិច្ចមួយនេះហើយបន្ទាប់ពីនប៊ីយើងទៅបណ្ដាសាហាបាត់រហូតបន្តមកអ៊ុលាម៉ាអ៊ីស្លាមក៏ដូចជាអ្នកចេះដឹងទាំងអស់គឺត្រូវតែមានភារកិច្ចបំពេញកតបកិច្ចនេះមានន័យថាម្នាក់ៗគឺយើងត្រូវមានភារកិច្ចក្នុងការប្រើគេឲ្យធ្វើល្អទៅតាមលទ្ធភាពរបស់យើងហើយក៏យើងត្រូវមានភារកិច្ចក្នុងការហាមឃាត់គេអំពីការធ្វើអំពើអាក្រក់ផងដែរចឹងចំណុចនេះ វាជាកតបកិច្ចរបស់បុគ្គលម្នាក់ម្នាក់យើងមិនអាចថាយើងដោះដៃឬក៏យើងមិនអាចថាទេលិនអត់អីទេទុកឲ្យកាក់ដឹកនាំឬក៏បកូនចៅឬក៏ប្រពន្ធថាងទុកឲ្យប្តីទៅហើយដល់ប្តីមេគ្រួសារថាទុកឲ្យថ្នាក់ដឹកនាំតាមមេសិតតាមអីតួនអីទៅតាមពិតមិនមែនភារកិច្ចនេះសម្រាប់បុគ្គលណាម្នាក់ទេវាជាភារកិច្ចរបស់រួមហើយម្នាក់ម្នាក់មានភារកិច្ចដូចគ្នាការងារនេះ គឺការប្រើមនុស្សឲ្យធ្វើល្អនិងហាមឃាត់ពីការធ្វើអាក្រក់នេះវាមិនមែនទៅលើបុគ្គលណាម្នាក់ទេយើងនឹងសង្កេតឃើញអំពីភស្តុតាងដែលបង្ហាញថាវាជាការងារដែលយើងម្នាក់ម្នាក់ត្រូវតែមានភារកិច្ចនេះដំបូងឡើយយើងពិចារណានៅបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលអល់ឡោះបានកោតសរសើរប្រជាពលរដ្ឋសម័យនប៊ីយើងមូហាម៉ាត់ដុនសល្លឡោះអាឡៃហិវ៉ាសាឡាមហើយយើងទាំងអស់គ្នាគឺជាប្រជាពលរដ្ឋសម័យនប៊ីយើង សូមបីតែយើងស្ថិតនៅក្នុងការគ្រប់គ្រងរបស់នប៊ីសុលឡាមសម័យនប៊ីរហូតដល់ថ្ងៃកិយាមាតគឺគ្មាននប៊ីណាមួយបន្តពីនប៊ីយើងទៀតទេអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងសូរ៉ាអាលអ៊ីមរ៉ានអាយ៉ាទី110 كنتم خير أمة أخرجت للناس وتنهون عن المنكر وتؤمنون بالله មានន័យថាពួកអ្នកទាំងអស់គ្នាគឺសំដៅទៅលើពួកអ្នកដែលជាប្រជាពលរដ្ឋរបស់មូហាម៉ាត់សាឡាមនេះគឺជាប្រជាជនដែលល្អពិសេសពិសាលជាងគេបំផុតចឹងអល់ឡោះសរសើរថាជាប្រជាជាតិដែលល្អជាងគេមានន័យថាអល់ឡោះជាម្ចាស់ជាអ្នកបង្កើតអល់ឡោះទ្រង់ដឹងច្បាស់ណាស់ ប្រជាជាតិសម័យនីមួយៗប្រជាជាតិណាមួយដែលល្អចឹងអល់ឡោះបានលើកសរសើរអុម្មាត់មូហាម៉ាត់ចឹងយើងក៏ថិតនៅក្នុងពាក្យបន្ទូលរបស់អល់ឡោះដែរសរសើរនេះដែរអល់ឡោះបានបន្តទៀតថាអូខរីយ៉ាតស៊ីលីនាសគឺគេបញ្ចេញពួកអ្នកទាំងអស់គ្នាមកដើម្បីប្រដល់ប្រយោជន៍ដល់មនុស្សចឹងអល់ឡោះបានបង្កើតអុម្មាត់សម័យនប៊ីយើងមូហាម៉ាត់សាឡាមរហូតដល់ថ្ងៃកិយាមាតនេះគឺសម្រាប់ផ្ដល់ប្រយោជន៍ដល់មនុស្សចឹងមានន័យថា ត្រូវមានតួនាទីអីហើយមិនមែនអល់ឡោះបង្កើតមនុស្សអុម្មាត់មូហាម៉ាត់នេះជាចំណីសម្រាប់អ្នកដទៃទេ
chẳng miên đây tha trâu miên tu nơ tí trâu miên phi ra cách đâm bây ở xã xóm chí bà chì bà rọt bà lọ bà lọ này Allah bàn bà thò thà tạ mô rù nà bìl mạ rùf chẳng phụ nè thằng ọc nè miên phi ra cách nông ca pra mà nụ pra nè đà tí hoi kì thơm phơ lọ chẳng miên tu nơ tí chẳng phi tha tạ mô rù nè thằng ọc nè cả lại đi cứ bà chôl thằng ọc nè hoi ta nè miên im mạng nông Allah chì mạch chá ឲ្យតែថិតនៅក្នុងក្នុងនាមជាប្រជាពលរដ្ឋរបស់មូហាម៉ាត់សាឡាមគឺចូលនៅក្នុងខិតតបចូលនៅក្នុងបន្ទូលរបស់អល់ឡោះនេះឯងបន្ទាប់មកអល់ឡោះបានបន្តថាវ៉ាតានហូណាអានីលមុនកើតហើយពួកអ្នកទាំងអស់គ្នាក៏មានតួនាទីជាអ្នកដែលត្រូវហាមឃាត់មនុស្សកុំឲ្យធ្វើអំពើម៉ាស៊ីននិងអល់ឡោះហ៊ូស៊ុបហានាជាម្ចាស់មិនត្រឹមតែប៉ុណ្ណោះវ៉ាតុមីនូណាប៊ីលឡាហើយពួកអ្នកត្រូវមានតួនាទីជាអ្នកដែលត្រូវមានជំនឿ
ីកត្តាសំខាន់សំខាន់ដែលយើងម្នាក់ម្នាក់គឺមានតួនាទីត្រូវប្រកាន់យកកិច្ចការនេះអញ្ចឹងមិនអាចអ្នកណាមួយថារេទុកការងារនេះឲ្យអ្នកធំចុះឬក៏ទុកការងារនេះឲ្យអ្នកចេះចុះរឿងហ្នឹងវាទុកវាជារឿងមួយចំណែកណាមួយអ្នកចេះអ្នកធំគឺគាត់មានតួនាទីរបស់គាត់ហើយតែយើងម្នាក់ម្នាក់ក៏ត្រូវតែមានតួនាទីផងដែរពីព្រោះការងារប្រើមនុស្សឲ្យធ្វើល្អហើយចេះហាមឃាត់គេមិនឲ្យធ្វើអាក្រក់នេះវាមិនមែនកាតព្វកិច្ចសម័យនៃយើងមូហាម៉ាត់សឡាមតែប៉ុណ្ណោះទេមិនមែនមានន័យថាវាជាគ្រាន់តែជាកាតព្វកិច្ចសម័យយើងឬក៏សម័យនៃយើងសម្រាប់ឧមាត់មូហាម៉ាត់តែប៉ុណ្ណោះទេអត់ទេវាតាំងពីពេលដែលអល់ឡោះបង្កើតមេឃនិងផែនដីបង្កើតមនុស្សឲ្យគ្រប់គ្រងនេះមកនោះគឺការងារនេះធ្លាក់មកហើយការងារនេះធ្លាក់មកហើយកិច្ចការនេះជាមើលអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងសូរ៉ាអាល់ម៉ាអ៊ីដាអាយ៉ាទី78និង79ជុំវិញបញ្ហាប្រជាជាតិសម័យមុនរ៉ូសូលសម័យមុនដែលពួកគេមិនបានប្រើមនុស្សឲ្យធ្វើល្អហើយហាមឃាត់មនុស្សមិនឲ្យធ្វើអាក្រក់ទេតែគេបែរទៅជាប្រើមនុស្សឲ្យធ្វើអាក្រក់ហើយហាមមនុស្សក្នុងការធ្វើអំពើល្អទៅវិញអញ្ចឹងទទួលលើការទៅអាសាបពីអល់ឡោះជាម្ចាស់អល់ឡោះបានរំលឹកនៅក្នុងបន្ទូលរបស់ទ្រង់ថាលូអ៊ីណាលឡាហ្ស៊ីនកាហ្វារូមីនបានីអ៊ីស្រាអ៊ីលអាឡាលីសានីដាវូដវ៉ាអ៊ីសាប៊ីនមារីយ៉ាមធាលិកប៊ីម៉ាអសូវកានូយ៉ាតដូនកានូឡាយតណាហោនអានីលមុនកាវ៉ាលូហូឡាប៊ីសាម៉ាកានូយ៉ាហ្វាលូនមានន័យថាគេដាក់បណ្ដាសាហើយចំពោះអ្នកដែលប្រឆាំងបណ្ដាសាពីអល់ឡោះចំពោះអ្នកណាដែលប្រឆាំងមីនបានីអ៊ីស្រាអ៊ីលគឺពួកក្រុមបនុអ៊ីស្រាអែលតាមរយៈអីអាឡាលីសានីដាវូតតាមរយៈគីតាបហ្សាប៊ូររបស់នប៊ីដាវូតអៃសាឡាមវ៉ៃសាប៊ីនីមារីយ៉ាមហើយតាមរយៈគីតាបដែលអល់ឡោះបញ្ជាក់ឲ្យនៅអ៊ីសាអ៊ីប៊ីនីមារីយ៉ាមគឺគីតាបអ៊ីនជីលដោយសារអីដោយសារតែពួកគេបានប្រព្រឹត្តនៅទាំងវើក្បត់ហើយនឹងបំពេញអញ្ចឹងចឹងទង្វើរបស់ពួកគេក្បត់ហើយនឹងបំពានទៅលើច្បាប់របស់អល់ឡោះជាម្ចាស់គេមិនធ្វើតាមរ៉សូលរបស់ពួកគេគេមិនព្រមធ្វើតាមបទបញ្ជារបស់អល់ឡោះដែលអល់ឡោះបានបញ្ចុះមកតាមរយៈរ៉សូលពួកគេអត់ធ្វើតាមទេមិនត្រឹមតែប៉ុណ្ណោះទេកានូឡាយតណាហោនអានីលមុនកាហ្វាលូហូពួកគេមិនបានហាមមនុស្សហាមគ្នាគេក្នុងការប្រព្រឹត្តអំពើម៉ាក់សៀតទេនៅអ្វីដែលពួកគេបានធ្វើមានន័យថាវាឃើញមនុស្សធ្វើខុសគេអត់ហាមទេបើលែងឲ្យអនុវត្តតាមអំពើចិត្តតែម្ដងឃើញទេអញ្ចឹងអានេះហើយជាមូលហេតុដែលអល់ឡោះដាក់វិន័យសាមូលហេតុដែលអល់ឡោះដាក់លក្ខណៈឲ្យពួកនេះឡាប៊ីសាម៉ាកានូយ៉ាហ្វាលូនអញ្ចឹងវាជាទង្វើអាក្រក់បំផុតតែពួកគេបានធ្វើរបៀបនេះអញ្ចឹងអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាត់នេះអំពីដំណើររឿងរបស់រ៉ាសូលមុនប្រជាជាតិនៃរ៉ាសូលមុនក៏ប៉ុន្តែវាជាមេរៀនសំខាន់ណាស់សម្រាប់អ៊ុម្មាត់មូហាម៉ាត់អញ្ចឹងប្រសិនមកអ៊ុម្មាត់មូហាម៉ាត់បានទម្លាក់ការងារនេះมันបានយកចិត្តទុកដាក់ក្នុងកាតព្វកិច្ចមួយនេះទេអ៊ីស្លាមវិនាសាហើយយើងមិនអាចនិយាយថាទេអ្នកណាធ្វើអីធ្វើចុះត្រូវប៉ុន្តែកាតព្វកិច្ចរបស់យើងត្រូវណែនាំត្រូវរំលឹកទៅតាមតួនាទីទៅតាមកម្រិតដែលយើងអាចធ្វើទៅបានយើងមិនអាចនិយាយបានប្តីប្រពន្ធក៏មានតួនាទីគ្រប់គ្រងគ្នាប្រពន្ធក៏មានអ្នកដែលនៅក្រោមអាវ៉ាតអ្នកដឹកនាំក៏មានអ្នកដែលកូនចៅនឹងក៏មានតួនាទីឋានៈតគ្នានេះឯងចឹងហើយបានជាអ៊ុលម៉ាគាត់បានរំលឹកនៅក្នុងហាឌីសមួយដែលរំលឹកថាវាជាកាតព្វកិច្ចដែលយើងមិនអាចដកខ្លួនបានណាគឺនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាម
Tại dương tay anh ta lư bản đà nè chê tuôn tuôn để quạt ban đồng lực ông pi cả tập cảnh này. Tại chi phía được cách chăm mạnh rồi bao dương cục này nước nông prasa này. Nabi dương Muhammadun Sallam ba miên prasa tha. Kullukum ra'in wa kullukum mas'ulin an ra'iyatihi. Miên này tha phụ anh nè tỏ khả nè cục này. Cứ miên phía được cách chế nè đài cục rộng. Hai phụ nè tỏ khả nè có miên phía được cách chế nè đài tổ tuôn khó trấu. Xong rạp nè đài nè krau mà vát rồi bọc luôn. Và chi chi rồi bọc luôn. Rất có nè đài nè krau mà vát bọc luôn. Chẳng miên này tha phía thật phụ nè tỏ khả nè cứ chôl tỏ khả nè. Chôl tăng nè thông, chôl tăng tuôn, chôl tăng hạ cầm, chôl tăng ớt nè cục rộng. Chôl tăng dương chế nè đài nè krau mà vát nè đài. Miền tuần này tí nè đang được cạo vạt này. Trua xa. Cái chôn từng ngọt. Chẳng miền tuần này tí chỉ nè cục trông không? Hơi tờ tuôn khổ trời. Mình mến chỉ rương sáng mạnh nhé. Cục trông hay tuôn khổ trời. Cục trông không ai tự bật bật lớp lâu khó. Ai tờ tuôn khổ trời chụp buông mục chụp bạp Allah chụp mạch chá. Phra sân bà dương miền tuần này tí nè hai dương ở đồng bình. Dương tờ tuôn khổ trời. Nhé. Chẳng mình ai đàn nà mùi tha tê lần mình bài tế. Rồi luôn hai ọt tế. Allah Nabi Sallam ban nì dì. ແລະປະສາຂອງລູກດໍາບົງນີ້ຄືນິຍາຍຈະລັກສະນະຮ່ວມក្រោយມາກນະບີບານເລີກຫນ້າຈຸມຫນ້າຈຸມຫນ້າຈະລັກສະນະປຸສດາດັ່ງໃບឲ្យມະນຸດນັ້ນງຽຍໃນການຍົນນະບີຖ້າຟັນອີມາມມຸຣອອິນວະມະສອູລິນອັນຣອອິຍາຕິຫີອີມາມອີມາມກະໄລນີ້ຄືສະນະດັກນ້ອມສະນະດັກນ້ອມນີ້ຄືສະນະດັກນ້ອມຕູ່ເຕີມັນແມ່ນອີມາມສໍາລັບແຕ່ເລື່ອງສໍາໄວຢ່າງຫນ່ວຍເດນະຈັ່ງອີມາມກໍມີຕົວນະຕີຈະນະຄົບ
តិហ៊ីអ្នកដែលនៅក្រោមអាវាទរបស់គាត់ក្រោមការគ្រប់គ្រងរបស់គាត់អញ្ចឹងគាត់មានតួនាទីជាអ្នកដែលណាសិហាត់តួនាទីជាអ្នកដែលក្រើនរំលឹកទៅតាមផ្លូវច្បាប់គឺមិនអាចថាមិននិយាយបានទេអញ្ចឹងបើសិនជាយើងមិនមានលទ្ធភាពក្នុងការដាស់តឿនរំលឹកទេនោះគឺមិនស័ក្តិសមក្នុងការជាអ្នកដែលធ្វើជាអ្នកដឹកនាំទេព្រោះអ្នកដឹកនាំត្រូវមានតួនាទីនេះអ៊ីស្លាមមិនអាចថាទេខ្ញុំលិនធ្វើតែធំប៉ុន្តែគេធ្វើអីធ្វើទៅអត់ទេអត់បានទេការងារទាំងអស់នេះអត់បានទេអញ្ចឹងអ៊ីម៉ាមមានតួនាទីនេះគ្រប់គ្រងហើយជាអ្នកទូខុសត្រូវអ្នកដែលនៅក្រោមអាវាទរបស់គាត់អញ្ចឹងពេលណាហើយដែលគាត់បានផ្ដល់ដំបូន្មានហើយស្របទៅនឹងច្បាប់សាសនាអ៊ីស្លាមវាយិបត្រូវតែអនុវត្តតាមគ្រប់ឋានៈតួនាទីទាំងអស់គឺត្រូវតែធ្វើដូចនេះឯងនប៊ីបានបន្តថាវរយូលូរ៉ៃនវមស្អ៊ូហ្វីអាហ្លីបៃតីហ៊វមស្អ៊ូលិនអានរ៉ៃយ៉ាទីហ៊នប៊ីបានបន្តថាបរោះម្នាក់គឺដែលនៅគ្រប់គ្រងគ្រួសារគាត់មានតួនាទីជាអ្នកគ្រប់គ្រងនៅក្នុងអ្នកដែលនៅក្នុងផ្ទះរបស់គាត់ក្រុមគ្រួសាររបស់គាត់ហើយមានតួនាទីជាអ្នកទទួលខុសត្រូវអ្នកដែលនៅក្រោមអាវាទរបស់គាត់អញ្ចឹងមានន័យថាបរោះម្នាក់កន្លែងនេះសំដៅទៅលើប្តីតែជាមេគ្រួសារអញ្ចឹងគាត់ត្រូវមានតួនាទីគ្រប់គ្រងណាក្រុមគ្រួសាររបស់គាត់មានប្រពន្ធមានកូនមានអ្នកដែលនៅក្រោមអាវាទរបស់គាត់អញ្ចឹងអត់មានរឿងមួយដែលខាងរួចខ្លួនទេយើងប្តីត្រូវមើលការខុសត្រូវក្រុមគ្រួសាររបស់គាត់ទាំងមូលមើលគ្រួសារក្រុមគ្រួសារប្រពន្ធកូនរបស់គាត់មើលផ្ទះសម្បែងរបស់គាត់មើលកូនចៅរបស់គាត់វាថាគ្រប់គ្រងទទួលខុសត្រូវកន្លែងនេះមានន័យថាត្រូវតម្រង់ទិសកូនចៅផងដែរត្រូវតម្រង់ទិសប្រពន្ធរបស់ខ្លួនផងដែរបើខុសអត់អាចនៅស្ងៀមបានទេឃើញទេអញ្ចឹងពេលណាហើយដែលប្តីម្នាក់ក្នុងនាមជាគ្រួសារដែលមានគ្រួសារគាត់មិនខ្វល់ខ្វាយនឹងគ្រួសាររបស់គាត់គាត់ទទួលខុសត្រូវចំពោះមុខច្បាប់ហើយស្លាមប្រពន្ធធ្វើខុសនៅស្ងៀមប្រពន្ធធ្វើខុសញញឹមជាមួយអត់បានទេកូនធ្វើខុសអត់ណែនាំកូនធ្វើខុសអត់ក្រើនរំលឹកទេអត់បានទេព្រោះនេះជាច្បាប់យ៉ាងងាយក្រោលោះសួរណែមានតួនាទីជាប្តីគេធ្វើអីមានតួនាទីជាឪពុកម្តាយគេធ្វើអីឃើញទេអត់ឡោះសួរអញ្ចឹងមានភារកិច្ចសំខាន់ណាស់កន្លែងនេះអញ្ចឹងសំដៅទៅលើថាគ្រួសារយើងដឹងហើយរកគ្រប់គ្រងប្រពន្ធកូនផ្ទះសម្បែងតែរឿងកូនរឿងចៅនេះត្រូវតម្រង់ទិសវាទៅរកផ្លូវត្រូវឲ្យហើយតាំងពីតូចទៅនេះជាកត្តាសំខាន់ណាស់មិនអាចថាកូនឯងចង់រៀនអីរៀនទៅមិនរៀនទេក៏ហីទៅហើយបើបោះបង់ការរៀនសូត្រខាងសាសនាអ៊ីស្លាមក៏មិនខ្វល់ដែរអត់ទេក្រើនរំលឹកជំរុញដាក់ឲ្យចំសាលាដាក់ឲ្យចំកន្លែងទិសដៅដែលល្អដែលត្រឹមត្រូវព្រោះយើងទទួលខុសត្រូវពួកគ្នាក្មេងអ្នកដឹងអីទេប៉ុន្តែបើសំណួរសួរវិញថាជួយបើណែនាំឲ្យរំលឹកឲ្យបញ្ជូនទៅរៀនឲ្យវាមិនធ្វើតាមទេអានឹងជារឿងរបស់គាត់តែបើកិច្ចយើងត្រូវតែធ្វើត្រូវតែធ្វើមិនអាចបាត់បានទេមិនអាចប្រឡែងចោលបានទេឃើញទេ
នប៊ីសសឡាមបានបន្តទៀតថាវលមរអទូរ៉អ៊ីយ៉ាទុនពីបៃទីហ្សូជីហាវមស្អ៊ូលាទុនអានរ៉អ៊ីយ៉ាទីហាស្ត្រីម្នាក់គាត់ក៏មានតួនាទីជាអ្នកដែលគ្រប់គ្រងក្នុងផ្ទះរបស់គាត់ក្នុងផ្ទះរបស់ប្តីរបស់គាត់ហើយគាត់ក៏មានតួនាទីជាអ្នកដែលទទួលខុសត្រូវអ្នកដែលនៅក្រោមអាវ៉ាត់របស់គាត់អញ្ចឹងកន្លែងនេះប្រពន្ធកញ្ញាប្តីគ្រប់គ្រងប្រពន្ធតែប្រពន្ធក៏មានតួនាទីបន្តតួនាទីអីគ្រប់គ្រងផ្ទះប្តីរបស់គាត់មិនអាយថាទេប្តីទៅណាទៅចុះតបសម្បត្តិរបស់គាត់អត់ខ្វល់ទេទូសារធ្ងន់ណាអត់អាចទេព្រោះនេះជាបន្ទុករបស់គាត់ហើយនឹងត្រូវទទួលខុសត្រូវអ្នកដែលក្រោមអាវ៉ាត់របស់គឺកូនរបស់គាត់អញ្ចឹងមាននេះថាកូនប្តីក៏ត្រូវទទួលខុសត្រូវប្រពន្ធក៏ត្រូវទូខត្រូវកូនតម្រង់ទិសវាព្រោះយើងជាឪពុកម្ដាយជាអ្នកដែលមានតួនាទីនេះសំខាន់អញ្ចឹងកន្លែងនេះយើងគួរតែរំលឹកគ្នាបន្តិចថាជុំវិញបញ្ហាស្ត្រីភេទវាជារឿងមួយដែលយើងដែលគាត់មិនអាចមើលរំលងទ្រព្យសម្បត្តិរបស់ប្តីរបស់គាត់ផ្ទះសម្បែងប្តីរបស់គាត់ទេឈ្មោះប្តីរបស់គាត់មិនមែនថាប្តីទៅរស់ស៊ីដើម្បីគ្រប់គ្រងជីវភាពគ្រួសារឲ្យបែរទៅជាប្រពន្ធអត់ខ្វល់ចង់ណ៎ណាថាអីចង់ណ៎ណានិយាយប៉ះពាល់អីឬក៏ខ្លួនឯងជាអ្នកដែលដើរទៅបង្ករឿងទៀតអានឹងគឺទស្សនៈខ្លួនឃើញទេចឹងបានស្ត្រីអ៊ីស្លាមជាស្ត្រីម្នាក់ដែលត្រូវទុកចិត្តគ្រួសារចេញទៅរស់ស៊ីប្តីត្រូវតែថែរក្សាទ្រព្យសម្បត្តិត្រែរក្សាកូនចៅមើលការខុសត្រូវទ្រព្យសម្បត្តិរបស់ប្តីមិនថារេប្តីចេញផុតចេញដែរប្តីចេញផុតចូលវងលបែងដែរប្តីចេញផុតគាត់ក៏ទុយលេខដែរអត់ទេមែនស្ត្រីអ៊ីស្លាមអានេះឲ្យជាមូលហេតុនៃការបែកបាក់ព្រោះដោយសារដើរផ្ទុយពីអ្វីដែលអ៊ីស្លាមបានហាមឃាត់គឺយ៉ាងឯងគឺយ៉ាងឯងចា៎នប៊ីបានបន្តថាវលអាបឌូរ៉ៃនពីម៉ាលីសៃយីឌីហ៊ីវមស្អ៊ូលិនអានរ៉ៃយ៉ាទីហ៊ីនប៊ីបានលើកឧទាហរណ៍ជាលក្ខណៈកម្រិតទាបជាងនេះបន្តិចថែមទៀតនប៊ីបានមានប្រសាសន៍ថាដោយឡែកខ្ញុំគេម្នាក់បុគ្គលម្នាក់ដែលជាខ្ញុំបម្រើគេដាច់ថ្លៃហ្នឹងណាគាត់ក៏មានតួនាទីជាអ្នកគ្រប់គ្រងសម្បត្តិរបស់តកែរបស់គាត់ហើយគាត់ក៏មានតួនាទីជាអ្នកដែលទទួលខុសត្រូវអ្នកដែលនៅក្រោមអាវ៉ាត់របស់គាត់អញ្ចឹងកាលនេះអល់ឡោះនប៊ីសាឡាមបានរំលឹកដំបូងឡើងពីឋានៈខ្ពស់ទៀបម្ដងបន្តិចម្ដងរហូតដល់ខ្ញុំបម្រើម្នាក់តែខ្ញុំបម្រើនៅក្នុងសាសនាអ៊ីស្លាមគាត់គ្មានសិទ្ធិក្នុងការប្រើប្រាស់លុយកាក់ក្នុងអីក្រៅពីអ្វីដែលតកែឲ្យទេចង់និយាយថាខ្លួនគាត់ផ្ទាល់នឹងក៏ជាសម្បត្តិរបស់តកែដែរប៉ុណ្្នឹងក៏ដោយក៏ត្រូវមានតួនាទីដែរខ្ញុំបម្រើដាច់ថ្លៃកន្លែងនេះមិនមែនអ្នកស៊ីឈ្នួលគេទេណាខ្ញុំច្រឡំខ្ញុំថាទេជឿអ្នកស៊ីឈ្នួលគេមិនមែនទេមិនចូលអានេះទេគឺអ្នកដែលបម្រើដាច់ថ្លៃកន្លែងនេះគឺអ្នកដែលលក់ខ្លួនឲ្យទៅតកែសម័យមុនគឺមានរូបភាពនេះអញ្ចឹងនប៊ីបានឧទាហរណ៍អ្នកដែលកម្រិតទាបបំផុតតែគាត់មានតួនាទីទទួលខុសត្រូវទេគឺមានអញ្ចឹងបានជានប៊ីថាលុយកាក់របស់តកែអ្នកដែលជាខ្ញុំបម្រើដែលគេបកលការងារឲ្យគេធ្វើការងារហ្នឹងក៏ត្រូវថែរក្សាសម្បត្តិរបស់តកែដែរឃើញទេអញ្ចឹងអ៊ីស្លាមយើងប្រសិនបើយើងជាបុគ្គលិករបស់គេម្នាក់យើងត្រូវធានារបស់តកែនឹងនៅអ្វីដែលជាបន្ទុករបស់យើងប៉ុន្តែមនុស្សកាលណាអនុវត្តផ្ទុយពីនឹងគឺដើរខុសពីកិច្ចអ៊ីស្លាមគេលែងទុកចិត្តហើយហើយអ្នកខ្លះតកែបកលការងារនឹងឲ្យលួចបាត់ហើយបកលឲ្យកាន់លុយបាត់លុយបកលឲ្យកាន់ការងារនេះអត់ខ្វល់គាត់គិតថាមិនមែនជាការងាររបស់គាត់មិនមែនទេអ៊ីស្លាមត្រូវតែមើលការខុសត្រូវអញ្ចឹងបន្ទុកនេះអ៊ីស្លាមមិនមែនស្រួលទេមានតួនាទីគឺមានបន្ទុកគឺមានបន្ទុកសម្រាប់ខ្លួនឯងមិនមែនថារេលាន់ធំធំលាន់ធ្វើអីចង់ជះជាយចង់ប្រើប្រាស់លុយកាក់តាមអំពើចិត្តដោយសារខ្លួនជាមេអីអត់ទេអ៊ីស្លាមអត់បានទេណាអត់បានដាច់ខាតទេពួកច្បាប់បានចែងនេះចេះនប៊ីបានបន្តថាសុំកលមានន័យថាអ្នកនិពន្ធបានអ្នករីវ៉ាយ៉ាត់បាននិយាយថាសុំកលសុលឡ្លោះសាឡាមចង់បញ្ចប់នប៊ីសាឡាមបានមានប្រសាសន៍ថាអាឡាហ្វាគុលលូគុមរ៉ៃនវ៉ាមូសមីមស្អ៊ូលិនអានរ៉ៃយ៉ាទីហ៊ីជាការពិតណាស់ពួកអ្នកទាំងអស់គ្នាគឺម្នាក់ម្នាក់មានតួនាទីជាអ្នកដែលគ្រប់គ្រងនិងមានតួនាទីជាអ្នកទូខុសត្រូវអ្នកដែលក្រោមអាវ៉ាត់គ្រប់គ្នាទាំងអស់ចឹងពាក្យចុងក្រោយរបស់នប៊ីគឺបញ្ជាក់នៅឃ្លាខាងដើមរបស់នប៊ីថាម្នាក់ម្នាក់គឺមានតួនាទីជាអ្នកដែលជាអ្នកដែលគ្រប់គ្រងចឹងមិនអាចទេចំណុចនេះគឺយើងរំលឹកឡើងវិញថាកិច្ចការដែលប្រើមនុស្សឲ្យធ្វើល្អហើយហាមឃាត់មនុស្សពីការធ្វើអាក្រក់នេះជាបន្ទុករបស់យើងគ្រប់គ្នាទៅតាមកម្រិតនៃយើងនៃអ្នកគ្រប់គ្រងមកគ្រប់គ្រងពីព្រោះដោយសារមនុស្សពេលបច្ចុប្បន្ននេះគាត់ថាអំពើម៉ាស៊ីនទុកឲ្យខាងទួនទៅ
អំពើម៉ាក់សៀតដែលខុសឆ្គងនៅក្នុងភូមិស្រុកនឹងឃើញនឹងផ្ទះក៏ដោយខ្លួនមានសិទ្ធិក្នុងការបំមាត់ក៏ដោយគាត់ថាទុកឲ្យត្រាក់ដឹកនាំទៅលេចគិតថានេះជាទួនាទីរបស់គាត់ដែលគាត់ធ្វើអីហ៎នប៊ីយើងមូហាម៉ាត់សាសឡាមបានរំលឹកអំពីកម្រិតនៃការដែលយើងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ចំពោះមុខបន្ទុកដែលយើងថាឃើញអំពើអាក្រក់ហើយយើងមិនហាមទេណាអត់បានទេហើយឃើញអំពើមិនប្រើគេឲ្យធ្វើល្អហើយបែរតែឃើញអំពើម៉ាក់សៀតហើយខ្លួនឯងมันខ្វល់នឹងអំពើម៉ាក់សៀតនេះគឺអត់បានទេយើងមើលនប៊ីយើងមូហាម៉ាត់សាសឡាមបានរំលឹកប្រាប់យើងទាំងអស់គ្នាអំពីតតបកិច្ចដែលយើងឃើញហើយយើងត្រូវថាត្រូវប្រឆាំងឬក៏ត្រូវបំបត្តិអំពើម៉ាក់សៀតត្រឹមកម្រិតណាពីព្រោះសំណួរនេះតែងតែសួរថាចុះបើលិនគ្មានទួនាទីផងនឹងឲ្យលិនធ្វើយ៉ាងម៉េចឧទាហរណ៍ណាបើយើងធ្វើឃើញអំពើម៉ាក់សៀតថាលិនមិនហ៊ានធ្វើឥឡូវយើងមើលប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមលោកប្រើតាមកម្រិតមិនមែនលោកប្រើដោយឲ្យយើងរាល់អ្វីៗទាំងអស់សិតតែយើងត្រូវបំបត្តិនោះទេនប៊ីបានលើកឡើងនៅក្នុងប្រសាសន៍របស់លោកថាមន្រអាមិងគុំមុនករនហ្វលយូហ្គៃយេរប៊ីយ៉ាឌីហ៊ីនប៊ីថាបុគ្គលណាហើយក្នុងចំណោមពួកអ្នកទាំងអស់គ្នាដែលបានឃើញអំពើម៉ាក់សៀតអំពើខុសឆ្គងណាគឺដំបូងឡើងគឺគាត់ហ្វលយូហ្គៃយេរប៊ីយ៉ាឌីហ៊ីគឺគាត់ត្រូវតែបំបត្តិដោយដៃរបស់គាត់មានន័យថាបើឃើញខុសយកដៃទៅបំបត្តិប៉ុន្តែសួរថាមនុស្សគ្រប់គ្នាធ្វើកើតឯងរបៀបនេះយ៉ាងអ៊ូឡាម៉ាគាត់បញ្យល់ថាចំណុចទី1ដែលថាឃើញអំពើម៉ាក់សៀតត្រូវបំបត្តិដោយដៃនេះគឺសម្រាប់ថ្នាក់ដឹកនាំអានេះគាត់មានសិទ្ធិគាត់មានទួនាទីឥឡូវយើងយកមកពិចារណាមកឧទាហរណ៍យើងឃើញបុគ្គលកម្នាក់គាត់មានទួនាទីឋានៈអីមួយចាស់ហើយយើងជាកូនជាចៅប្រជាជនសាមញ្ញដល់ឃើញគាត់ធ្វើខុសយើងទៅបំបត្តិដោយដៃអានេះមានតនចេញផុតទេបើលើព្រោះយើងតូចតាចអញ្ចឹងកន្លែងនេះបានថ្នាក់ដឹកនាំគឺមានទួនាទីហ្នឹងប្រហែលឡើយគឺមានទួនាទីហ្នឹងឥឡូវឧទាហរណ៍បុគ្គលម្នាក់គាត់ជួបបរិយអានេះជាប្រកាសហារ៉ាមហើយហើយយើងទៅដល់ផ្លេតកត្រាក់បរិយចេញពីមាត់គាត់ចេញមិនទាន់ផុតមកយើងក៏បើលើដែរអញ្ចឹងមិនមែនទួនាទីរបស់យើងទួនាទីរបស់អ្នកដែលមានសិទ្ធិជាងគាត់តែត្រូវបំបត្តិការងារទាំងអស់នេះប៉ុន្តែនប៊ីបានបន្តទៀតថាម៉េច fa illam yasatiya បើយើងឃើញដល់ផ្ទាល់យើងឃើញហើយយើងឃើញថាយើងតូចតាចធ្វើបាត់ទេ fa bilisanihi បំបត្តិដោយអណ្ដាតមានន័យថារំលឹកគាត់អញ្ចឹងអាការរំលឹកនេះស្រាលជាងអាប្រព្រឹត្តដែលបំបត្តិដោយដៃឧទាហរណ៍ឃើញបុគ្គលកម្នាក់គាត់ធំមែនគាត់មានបុណ្យស័ក្តិមែនប៉ុន្តែយើងមើលស្ថានភាពគាត់គាត់ជាមនុស្សដែលស្ដាប់តែអមរៈយោយោបល់គេតែអញ្ចឹងពេលនេះយើងប្រាប់ទៅថាមេឬក៏បងទង្វើនេះបើតាមណែផោះតាងបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នប៊ីត្រូវបានច្បាប់ហាមហើយយើងមិនតបអីធ្វើទេប៉ុន្តែយើងមើលពេលវេលាកលៈទេសៈសម្រាប់រំលឹកនេះឧទាហរណ៍នៅមុខវងគេយើងស្រែកបងកឃើញអាក្រក់ណាស់គេមកយើងអានឹងមនុស្សមិនទទួលទេអញ្ចឹងមានន័យថាកម្រិតទី2បើសិនជាយើងមិនអាចធ្វើដោយដៃទេគឺដោយអណ្ដាតអណ្ដាតមានន័យថារំលឹកឃើញណានប៊ីបានបន្តថាហ្វៃលាំយាសតិហ្វាប៊ីកលប៊ីតែប្រសិនបើអណ្ដាតនេះយើងមើលថាតែអត់កើតទេកនេះមិនបានទេតែនិយាយប៉ះក៏មិនបានដែរឃើញមានន័យថាយើងអត់មានលទ្ធភាពហើយកម្រិតហ្នឹងណានប៊ីថាម៉េចហ្វៃលាំយាសតិហ្វាប៊ីកលប៊ីគឺឲ្យចិត្តរបស់យើងនេះស្អប់ទង្វើដែលគាត់ធ្វើហ្នឹងយ៉ាងមានន័យថាมันអាចទៅចូលរួមអាខុសនឹងបានទេយើងនេះដល់ឥឡូវនេះអត់ចឹងណាឃើញទេមេធ្វើខុសខ្ញុំកូនចៅខ្ញុំមិនហ៊ានមិនហ៊ានហើយអីបានទៅចូលຕົកជាមួយឃើញខុសហេចុះបើមិនហ៊ានមិនដើរចេញទៅគេបង្ខំយើងរហូតដល់គេសម្លុតយើងហ៎អ្នកខ្លះអត់ផងណាអឲ្យតែមេហៅដើម្បីផឹកជាមួយនឹងតែថាយើងមិនហ៊ានលិនមិនហ៊ានប្រឆាំងជាមួយមេទៅហើយប៉ុន្តែមេមិនហៅខឹងទៀតអានឹងមិនហៅថាកលបុណ្យចិត្តរបស់យើងទៅអត់ទង្វើនឹងណាអញ្ចឹងកន្លែងនេះมันអាចចូលរួមទង្វើអាក្រក់បានទេឃើញទេយើងមានទួនាទីมันអាចចូលរួមបានទេវ៉ាហ្សាលិកអដអាហ្វុលអ៊ីម៉ាននប៊ីយើងមូហាម៉ាត់សាសឡាមបានបញ្ជាក់ថាកម្រិតដែលទាបបំផុតណាដែលយើងស្អប់ទង្វើហ្នឹងណាអានេះហើយគឺជាកម្រិតដែលអ៊ីម៉ានដែលទាបបំផុតគឺប៉ុណ្្នឹងឯងមាននេះថាมันអាចទាបជាងនឹងទេដល់ណាហើយដែលទាបជាងនឹងมันស្អប់ទង្វើម៉ាក់សៀតនឹងទេគឺទុសាសនាខ្លួនឯងជាកន្លែងនេះយើងយកលំដាប់លំដោយនៃការប្រឆាំងអំពើម៉ាក់សៀតនេះទៅតាមអ្វីដែលនប៊ីយើងមូហាម៉ាត់សាសឡាមបានបញ្ជាក់ប្រាប់មែនហើយឥឡូវយើងឃើញបុគ្គលកម្នាក់គាត់មានទួនាទីស័ក3ស័ក4ឃើញធ្វើខុសស្រាប់វាទៅដល់កត្រាក់នឹងដៃហ្មងអានឹងបើលើហ្នឹងគាត់យើងធ្វើខុសអ្វីដែលគេចោទណែនាំចេះយើងមើលបើយើងហាងមិនអាចរំលឹកគាត់បានទេដំណាក់កាលទី2ចេះក៏យើងមិនត្រូវពេញចិត្តនឹងទង្វើរបស់បុគ្គលនឹងធ្វើដែរអានឹងបានហៅថាកម្រិតនៃអ្នកដែលប្រឆាំងជាមួយនឹងអំពើម៉ាក់សៀតតែវាជាកតបកិច្ចរបស់យើងគ្រប់គ្នា
ពីព្រោះអ្នកខ្លះក៏លើកឡើងចឹងក៏ថាមិនបាច់ខ្វល់ទេអ្នកណាធ្វើខុសធ្វើចាស់ត្រូវហើយអ្នកណាធ្វើក៏នឹងទទួលក៏ប៉ុន្តែសួរថាយើងមានភារកិច្ចទេក្នុងសាសនាខ្លាំមានមិនអាចនៅស្ងៀមបានទេអ្នកខ្លះរុញថាទេតួនតួនកខ្លួនឯងនិយាយទៅឯចុះខ្លួនឯងមិនព្រមនិយាយមិនទុកឲ្យអ្នកដទៃខ្លួនឯងមានភារកិច្ចទេអីហ៎អាតួនតួនកតួនខក៏ដែរអានឹងភារកិច្ចរបស់គាត់គាត់និយាយទៅតែយើងនេះនៅពេលដែលយើងឃើញហេតុអីបានយើងមិននិយាយមិនទុកឲ្យអ្នកដទៃតើអ្វីដែលនប៊ីសសឡាមប្រើទៅណាអ្វីដែលអល់ឡោះជាម្ចាស់បានប្រើរំលឹកអំពីតួនាទីរបស់យើងគឺទុកដូចណាគឺមិនអាចទេយើងម្នាក់ម្នាក់ត្រូវមានតួនាទីនេះឧទាហរណ៍ឃើញក្មេងម្នាក់ក៏ធ្វើខុសទោះបីមិនមែនកូនយើងក៏ដោយយើងណែនាំរំលឹកវានៅអ្វីដែលមិនល្អអាហ្នឹងឯងទង្វើហ្នឹងរហូតដល់នប៊ីសសឡាមបានរំលឹកថាអ៊ីម៉ានវាមានច្រើនវាមានច្រើនផ្នែកជាផ្នែកដែលល្អបំផុតអត់ដែលទៀបបំផុតណាគឺគ្រាន់តែយើងឃើញបលានៅតាមផ្លូវយើងរើសវាចេញណាអាហ្នឹងក៏ក៏ថិតនៅក្នុងប្រការមួយដែរមិនចូលរួមក្នុងការអំពើអាក្រក់ហើយដោយសារពេលខ្លះយើងឃើញប្រការនេះវានាំឲ្យប៉ះពាល់ទៅដល់ពួកមួយឥស្លាមរបស់យើងពេលដែលគាត់ដើរជន់ទៅអីទៅប៉ុណ្ណឹងណានប៊ីថានេះគឺអ៊ីម៉ានមួយហើយវាកម្រិតទៀបមែនប៉ុន្តែវាជាអ៊ីម៉ានមួយហ៎អញ្ចឹងកន្លែងនេះគឺកន្លែងមួយដែរយើងទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់មិនអាចដាក់បន្ទុកទៅលើនរណាមួយទេយើងមើលនប៊ីយើងមូហាម៉ាត់សាសឡាមបានរំលឹកអំពីហាឌីសមួយដែលវាមិនមែនជារឿងថ្មីសម្រាប់យើងទេក៏ប៉ុន្តែហាឌីសនេះនៅវាចង់ពញ្ញុលប្រាប់ថាប្រសិនបើម្នាក់ម្នាក់ប្រលែងប្រការអំពើម៉ាក់សៀតនេះចោលទាំងអស់បើលើធ្លាក់មកវាធ្លាក់ត្រូវទាំងអស់គ្នានឹងឯងវាមិនអាចថាទេលិនអត់អីទេអត់ទេទាំងអ្នកពាក់កាពះមិនពាក់កាពះក៏ដោយអ្នកសម្បែងយ៉ាងមិនសម្បែងតែបើលើមកដល់បើលើទាំងអស់គ្នាមិនមែនចំតែអ្នកធ្វើអំពើម៉ាក់សៀតទេយើងចង់ចាំអញ្ចឹងអ្វីដែលនប៊ីសាឡាមឧទាហរណ៍ប្រាប់យើងទាំងអស់គ្នាហាឌីសនេះនាំមកដល់មុនូម៉ានអ៊ីប៊ុនបាសៀតគាត់បាននិយាយថាខ្ញុំបានលឺរ៉ាស៊ូលុលឡោះសលសឡាមបានមានប្រសាសន៍ថាម៉ាសាលុលកោអ៊ីមីអាឡាហ៊ូឌូឌីឡាហ៍វលវ៉ាកីអ៊ូហ្វីហាកាម៉ាសាលីកោមីនអ៊ីស្តាហមូអាឡាសាហ្វីណាតិនហ្វាអសាបបាអ៊ដូហុំអាឡាអាឡាហាវបាអ៊ដូហុំអស្ហ្វាលីហាហ្វាកានាឡាហ្ស៊ីហ្វីអស្ហ្វាលីហាអ៊ីហ្សាស្តាកោមីនអាលម៉ាអ៊ីមរូអាឡាមិនហ្វូកូហុំفقالوا لو أن أخر لو أن خرقنا من نصيبنا فرقا ولم نؤذي من فوقنا قال النبي صلى الله عليه وسلم فإن يتركوهم وما أرادوا هلكوا جميعا وإن أخذوا على أيديهم نجوا ونجوا جميعا من ديتها نجي برسح ربا النبي ينتها كابري بردوج نعدال هو لو شباب ربا الله جمجح ហើយនឹងអ្នកដែលប្រព្រឹត្តបំពានដែលលើច្បាប់របស់អល់ឡោះជាម្ចាស់គឺប្រៀបបានដូចជាមនុស្សមួយក្រុមឃើញទេនប៊ីបានថាប្រៀបបានដូចជាមនុស្សមួយក្រុមដែលដណ្ដើមគ្នាប្រឡងដណ្ដើមគ្នាដើម្បីបានទៅជិះលើកប៉ាល់មួយជិះលើសំពៅមួយគ្រឿងអញ្ចឹងអញ្ចឹងពេលដែលដណ្ដើមនេះទៅនេះអ្នកខ្លះបានទៅនៅខាងជាន់លើសំពៅណាអ្នកខ្លះបានទៅនៅខាងក្រោមខាងបាតក្រោមអញ្ចឹងអ្នកដែលនៅខាងក្រោមនេះពេលណាដែលគាត់ត្រូវការទឹកគាត់ត្រូវឡើងមកខាងលើកប៉ាល់ហើយឆ្លងកាត់អ្នកដែលនៅខាងលើនេះដើម្បីទៅដួសទឹកខាងក្រៅកប៉ាល់អញ្ចឹងពេលហ្នឹងអ្នកដែលនៅខាងក្រោមនេះគេបានពិចារណាគេគិតណាគេគិតហ្នឹងគិតល្អប៉ុន្តែបើសិនជាយើងមិនពិចារណានៅគំនិតល្អរបស់គាត់ទេវានាសាវានាសាទាំងអស់អញ្ចឹងគាត់គិតថាម៉េចគាត់គិតថាអ្នកគាត់ដាក់នៅក្រោមជំនុំគ្នាថាឥឡូវចេះចោះប្រសិនបើយើងចោះរុនសពើហ្នឹងគាត់នៅក្រោមគាត់យកអីចោះអាសពើនោះឲ្យធ្លាយមកប្រហោងមកចេញទឹកមកហើយយើងចាំតែត្រង់ទៅឃើញទេហើយយើងមិនបាច់ទៅរំខានអ្នកដែលនៅលើទេយើងមានន័យថាទី1បានទឹកផឹកទី2មិនបាច់រំខានអ្នកលើទៀតឃើញទេពេលហ្នឹងនប៊ីសាឡាមបញ្យលថាម៉េចប្រសិនបើអ្នកលើប្រលែងអាក្រោមវាធ្វើតាមអ្វីដែលវាចង់ណាវាលិចស្លាប់ណាគេស្លាប់ទាំងអស់មិនចឹងពុទ្ធសពុធ្លាយលិចណាថាងាប់អាក្រោមមុនទៅចុះប៉ុន្តែលើនៅដែរស្លាប់ទាំងអស់តែប្រសិនបើអាលើនឹងអត់ទេវាទប់អាទង្វើអាក្រក់របស់អ្នកក្រោមតែគិតចឹងនេះណាយោណាយោយមីអាលើក៏វារួចខ្លួនអាក្រោមក៏វារួចខ្លួនទាំងអស់នេះជាការប្រៀបធៀបរបស់នប៊ីសសឡាមមួយជាលក្ខណៈពន្យល់ហើយចំនឹងមូលដ្ឋានដែលសំខាន់ត្រង់ថាត្រូវចេះប្រើមនុស្សឲ្យធ្វើល្អហាមនុស្សធ្វើអាក្រក់
mình ai bà lên mà đi rồi sân bà dương nơi tay bà lên ẩm phương ạc rõ nó viên sâu xài xua ta sâu xài thằng tuôn để ti dương chỉ nẹ để trục rôn đi có bí nữa xa đấy vì mình đây là nà rư rư nẹ được nôm trục rôn tục phương phương mạ xiết tục phương hành phương mạ xiết rồi phong phong đôi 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 ca đôi xây nở lời tuần giá đi vì ạc biết thì ao dương rư nẹ được nôm là mấy trục rôn tam cho Islam bằng cọp ra ao về xa lạm ạc mình ao miên phanh hà chứ bơ bơ phong phong đôi xa dương ạp rôm dây dương ạp rôm ham nên qua phương phương ạc rõ vì nó sao thì có hình ảnh vì nó sao thì có hình ảnh chúng ta lấy này ở quay là Nabi ba mình chạy phạm dưỡng này cứ vì chỉ lạc hạ muối rút tròn vì chỉ mưu là than xùm rắp vì cha rà na tha dương mình ai bỏ bằng càng nghi muối mình rụng lực này ở phía phương lõ mình nòm cái hiên này dưới ở phía ở quay đại lõ hay mình nòm cái hiên này dưới ở phía ở quay đại rồi có ham khoát ở quay đại phạm thế đại sát cái tâu đất phương vừa kì ở lõ Nabi bà tam lũng đập lũng đòi tăng mệt bà ở dương thừa thừa tam ở quay đại dương ở miền là tập hiệp này chúng tôi sẽ rộp sẽ kể một vinh thái trong sát sát Islam căn tài miên tu nơi thi căn tài thông cứ bần tốc căn tài tràn căn tài miên tu nơi thi căn tài thông bần tốc căn tài thông mình mến tội thế chẳng hãy bà sát sát Islam khi thà bờ mình tìm thi ở dưới tờ sông đồng này anh kia thế rù mũ là hết ấy căn ai dưới tờ lương sát sông đồng này anh kia nè chui khi nhầm phong nè ôi tờ ban tu nơi thi nhầm thơ nhầm thơ ấy cơ thơ này à nâng kia ô dương tam phương chặt hơi tôi giữ cô đây cái chạc lô ban chăng chọn ở xì smoke cháy xì smoke cháy thôi chọn ở chọn cho bán xì xì bán xì thôi chọn chọn mình ở xì ấy xì thôi chẳng phải on miên đồng lấy để không liêm dương chuyện này chết hai bài thôi dễ cả mua lại đấy chọn cho bạn chẳng công sống đồng này nhở sao là bị thay chứ không công kê làm ở đây sống đi tại bởi dương miên xịt miên hàng miên chúng lại đăng group là tập hiệp đại kỳ tay kỳ sông dương ở thơ càng yên nữa cơ cho miên hàng viên là kỳ trâu ca dương ăn na cái trâu ca dương miền đây thà dương ọt khoai thái nhom dê trâu ấy mình mò mình chia nhom ọt đi bây giờ miền ấy chia mình chia bán đi chân cả lại ní chân cả lại mũi đai sầm khăn còn bàn tay akil sầm bàn đi số thà bởi dê được biết nâng bài bàn càng nghe thôi đấy nâng bầm bàn càng nghe cứ ọt đủ sát đấy còn tay miền mình chân nè sờ lạnh trong bàn bồn sạ trong bàn tua nè ti còn tay xua thầy dương miền ở quấy đầm mây ở sạ xong nè tua nè ti nè ti rồi miền lên sai bán đi mấy lấy sai bàn thì trục pro bắp tăng mùi đấy nhưng chúng nói chúng anh cứ dương khinh thà quay để cho bà bàn này nóm cứ dương mình ai mơ rùm luôn bàn thì ơi ở đây là bây giờ Muhammad sallam mới tiết quả thà trua thân nạc bòm phót nó ở kia giờ mà nít cứ đòi xa mà nô nâng về lụa sát sát rồi bảo vĩ đô tờ nâng đồng lây tích tuổi rồi bọn tuần nhạc nè khá là lụa sát sát rồi bọc luôn lụa giả mạch chuyên cá ôi tập ban ấy cái ôi mòn tích máu sốc chân dây khóc cả bật anh đứng mình lụa sát nè thấy nhé bàn tuôn được tí bàn tay là anh công tư lực à riêng nâng của riêng nâng về trâu vậy chứ để chui à khán đi sốc chân chui anh đứng ấy lụa sát nè mà nhé lụa sát nè miền đây thầm mình hiên thì dây cả bật tê mình hiên rụm lực cả bật tê cai lô về khi mình ôi thôm rư cả cai lô kế đọ tuôn được tí chấp bạn đấy, bao dương thì dây cà phê tê, trăng thật tua dốc mình tua dốc mình miến, chỉ xịt bao dương thì trăng chưa mình chưa có miến chỉ xịt được bao tua được bao côn nã đây, tai bởi dân rụm lực lượng bất cứ tay tại gì, tay tại bằng hải, còn mình chẳng thích được không, nhưng là vì ba mình chia thao mặt bao quát ở kia giờ mà nó lụa sát sát được bao côn, ở xa chứ, ở xa bạc ca từ anh ấy, chương trình mới từ anh ấy cứ chỉ ca na sĩ hát xâm phạm dương từ học đi, từ cụm lần có đôi chia mía bong phôn từ qua từ ngõ à bây giờ miền kia là cảnh đi mình ai mơ rụm luôn mà thì sau sau này Islam nó đó hồi đó sau mấy đi và sân ba là vì sau Islam bao bao và cả ra mà nuôi thưa lo ham mà nuôi nói thưa cả ơi ham mà nuôi có nói thưa cả ai bắt tao mà sao hấp bát có đôi chiều là mà ta bị bắt tao mà bảo thưa càng như thế này sau sau này Islam mình đang tự dạng này rồi liên bạn hỏi ông miền sao đi nên mình đang ăn na mui trâu ăn na mui khâu thì còn thế càng người rồi bỏ lo cứ đạm mà thật trâu thế miền tua này tí tận tập ra mà nuôi thua lõ rụm lực mà nuôi thua lõ hơi ham mà nuôi cũng hơi thua cọ chân ca ra rồi bỏ ra hơi thua lõ ham mà nuôi hơi thua cọ ấy chỉ tua này tí rồi bỏ bọc cột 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 rúp tại miền này nó cào mà vạt hơi dương khnẹt mình này miền này nam mũi này mình nó cào vạt đi nè tụ bảy bông có miền ôn nó bị cào này hay ôn có miền ôn mà to thì đây chân trong miền phía tây như thế này họ